វាពិតជាសាហាវបំរុងបាញ់សម្លាប់ឲ្យផុតពូជតែជីវិតថ្លៃត្រូវបានមច្ចរាជឲ្យត្រឡប់មកផ្ទះវិញនៅខេត្តកំពង់ចាមសមត្ថកិច្ចមូលដ្ឋានមិនអាចនិយាយបានទេ ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាពយប់ថ្ងៃទី 21 ខែមករាឆ្នាំ 2023 ម៉ោង 1 រំលងអាធ្រាត្រនៅលើផ្លូវជាតិលេខ 7 មុខក្លឹបយីហោចរណៃស្ថិតក្នុងភូមិលពៅលិចឃុំព្រៃចាស្រុកជើងព្រៃខេត្តកំពង់ចាមមានករណីបាញ់បោះ ដោយសេរីបង្កដោយជនសង្ស័យមិនស្គាល់អត្តសញ្ញាណជិះម៉ូតូម៉ាក PCX ពណ៌សមិនចាំស្លាកលេខដោយជនសង្ស័យបានជិះតាមពីក្រោយជនរងគ្រោះមិនដឹងជាមានបញ្ហាអ្វីពីមុនមកជនដៃដល់នេះដល់ចំណុចកើតហេតុខាងលើក៏បានដកកំភ្លើងខ្លីបាញ់ចំនួន 2គ្រាប់ត្រូវចំកមកលើជនរងគ្រោះឈ្មោះហាន់ថាតភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិឈើទៀលឃុំស្ដាយជុំស្រុកជើងព្រៃខេត្តកំពង់ចាមដែលរងរបួសធ្ងន់ធ្ងរដោយមិនដឹង មូលហេតុខណៈជនរងគ្រោះកំពុងជិះម៉ូតូជាមួយមិត្តភក្តិបច្ចុប្បន្នជនរងគ្រោះបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យខេត្តកំពង់ចាមបើយោងតាមការធ្វើបទសម្ភាសន៍លោកអធិការស្រុកជើងព្រៃមិនអាចសុំការបំភ្លឺបានទេបើចង់ដឹងរឿងនេះសូមតាក់ទងទៅថ្នាក់លើសួរថាតើមន្ត្រីមូលដ្ឋានមិនឆ្លើយដោយសារអ្វីព្រោះគាត់ជាអ្នកនៅមូលដ្ឋានដឹងរឿងរ៉ាវជ្រៅក្នុងទឹកដីកើតហេតុបែរទុកឲ្យថ្នាក់លើបកស្រាយទៅវិញសូមស្ដ
Provida, tức spring thoma chiết, miễn sao thiệt rai bị thoma chiết chùm nuôi đo sọc phiếp, nâng trợ bán tựa tù squat tổng đá ẩn trại chiết. ISO 9001-2015, ISO 22001-2017, HACCP, nâng GMP. Provida, tức spring sọc phiếp.